ទីក្រុងដាន់ដុងរបស់ប្រទេសចិនគឺជាផ្លូវចេញរបស់កូរ៉េខាងជើងទៅកាន់ពិភពលោកទីក្រុងនេះនៅម្ខាងទន្លេយ៉ាលូដែលនៅម្ខាងទៀតគឺជាទីក្រុងស៊ីនូជូរបស់ប្រទេសកូរ៉េខាងជើងស្ពានមិត្តភាពតភ្ជាប់ប្រទេសទាំងពីរដោយទីក្រុងដាន់ដុងដើរតួនាទីសំខាន់នៅក្នុងការទ្រទ្រង់ពាណិជ្ជកម្មកូរ៉េខាងជើង Revenue generation through coal exports that would then be funneled through front companies in Hong Kong that shared identifiers with Chinese companies. ប្រាក់ចំណូលបានមកពីការនាំចេញជួងថ្មបន្ទាប់មកប្រតិបត្តិការឆ្លងតាមក្រុមហ៊ុននៅហុងកុងដែលមានអត្តសញ្ញាណដូចនឹងក្រុមហ៊ុនចិនដូចជាលេខទូរស័ព្ទនិងទីតាំងការិយាល័យជាដើមក្រុមហ៊ុនខ្លះក្នុងចំណោមនេះផ្ញើទំនិញទៅប្រទេសសេរីអ៊ីរ៉ង់និងមីយ៉ាន់ម៉ាដែលជាប្រទេសធ្លាប់មានទំនាក់ទំនងយោធាជាមួយកូរ៉េខាងជើងបន្ទាប់មកក្រុមហ៊ុនទាំងនោះបានរកទិញទំនិញផ្ញើទៅកាន់កូរ៉េខាងជើងវិញ There's a whole range of things, and it's difficult to say for certain what is for the nuclear program and ballistic missile program and what is not. In terms of illicit trade going on right now, មានរបស់របរជាច្រើនប្រភេទហើយវាពិបាកនិយាយឲ្យប្រកាសថារបស់ណាប្រើឬក៏មិនប្រើសម្រាប់កម្មវិធីនុយក្លេអ៊ែរចំពោះពាណិជ្ជកម្មខុសច្បាប់ឥឡូវនេះវាពិបាកនិយាយព្រោះចិនបានឈប់រាយការណ៍ពីតួលេខពាណិជ្ជកម្មនេះហើយ អ្នកនិពន្ធរបាយការណ៍នេះថាក្រុមហ៊ុននៅក្នុងទីក្រុងដាន់ដុងជួយកូរ៉េខាងជើងឲ្យកិច្ចផុតពីទណ្ឌកម្មដែលនាំឲ្យមានចម្ងល់អំពីការអនុវត្តរបស់រដ្ឋាភិបាលចិនចំពោះវិធានការដែលចិនខ្លួនឯងបានគ្រប់គ្រងនៅក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិពីរដ្ឋធានី Washington ខ្ញុំសឿនវឌ្ឍនា VOA